នៅក្នុងឱកាសជួបសម្ដែងការគួសមជាមួយសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជានៅថ្ងៃទី4ខែមិថុនាឆ្នាំ2024លោកលយចេមអូស្ទីនរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកបានចូលរួមរំលែកទុក្ខជាមួយសម្ដេចតេជោហ៊ុនសែនចំពោះការយាងចូលព្រះទីវង្គតរបស់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទេសបណ្ឌិតទីពងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានេះឱកាសជួបសម្ដែងការគួសមជាមួយសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជានៅថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះលោកលយចេមអូស្ទិនរដ្ឋមន្ត្រីការពារជាតិអាមេរិកបានចូលរួមរំលែកទុក្ខជាមួយសម្ដេចតេជោចំពោះការយាងចូលទិវង្គតរបស់សម្ដេចព្រះមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងជំនួបជាមួយសម្ដេចតេជោហ៊ុនសែននេះឱកាសនោះលោកលយចេមអូស្ទិនក្រៅពីបានថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានទទួលការស្វាគមន៍យ៉ាងកក់ក្ដៅលោកក៏បានថ្លែងចូលរួមរំលែកទុក្ខចំពោះការយាងចូលទិវង្គតរបស់សម្ដេចអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្វាយព្រះភ្លើងបូជាកាលពីម្សិលមិញនេះនឹងចូលរួមរំលែកទុក្ខចំពោះការបាត់បង់ជីវិតមន្ត្រីយោធារបស់កម្ពុជា20នាក់នៅក្នុងអបតវៈហេតុកន្លងមកផងដែរសម្ដេចតេជោប្រធានប្រសិទ្ធិបានថ្លែងអំណរគុណចំពោះការចូលរួមរំលែកទុក្ខចំពោះការចូលទីវង្គតរបស់សម្ដេចព្រះមហាសង្ឃរាជទេពវង្សនឹងការបាត់បង់ជីវិតយុទ្ធជនកម្ពុជាយើងចំនួន20នាក់កន្លងមកដែលនេះបង្ហាញនៅសមានចិត្តរបស់អាមេរិកចំពោះកម្ពុជាសូមបញ្ជាក់ថាសម្ដេចព្រះមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានយាងចូលទិវង្គតនៅវត្តអូណាឡំកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2024នៅវេលាម៉ោង 17:40 នាទីដោយព្រះជរាពាធនៅក្នុងព្រះជន្ម93ព្រះវស្សានៅក្នុងសេចក្តីទុកដ៏ក្រៀមក្រំនេះរដ្ឋាភិបាលបានប្រកាសយកថ្ងៃទី27ខែកុម្ភៈឆ្នាំ2024ជាថ្ងៃកាន់ទុកផ្លូវការព្រមទាំងបានរៀបចំព្រះរាជពិធីបុណ្យថ្វាយព្រះបរមសពប្រព្រឹត្តទៅប្រកបដោយភាពអធិកអធមនិងជាទីសក្ការៈស្របតាមប្រពៃណីជាតិស័ក្តិសមនឹងព្រះកិត្តិនាមនិងព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចព្រះមហាសង្ឃរាជរាជរដ្ឋាភិបាលក៏បានរៀបចំព្រះរាជពិធីដង្ហែនិងថ្វាយព្រះភ្លើងព្រះបរមសពសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតទេពវង្សកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2024ដើម្បីឲ្យស័ក្តិសមទៅនឹងព្រះគុណឧបការៈដ៏ធំធេងរបស់សម្ដេចដែលបានបូជាថ្វាយចំពោះជាតិសាសនាព្រះមហាក្សត្រជាពិសេសសម្ដេចបានខិតខំអស់ពីព្រះកាយពលក្នុងការដឹកនាំព្រះសង្ឃការត្រើត្រង់ពុទ្ធបញ្ញត្តិនិងលើកកម្ពស់ព្រះពុទ្ធសាសនានៅកម្ពុជាឲ្យបានឧត្តុង្គឧត្តមឡើងវិញអស់មួយព្រះជន្មព្រះអង្គផងដែរបរិយមេកុងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid-Year Celebration